ពួកទៅបិទសំលើបិទអាប់ពួកទៅក្រោមទៅបិទទៅរត់ទៅរត់ជិះដល់ដល់ទឹកទី Thank you.
បើសិនផងបានក៏ដូចទីណៅក៏អត់មានឱកាសដល់ត្រូវការទៅគេដល់ទៅបង្គោលក្រុមហ៊ុន